បាទសូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជាបងប្អូនយើងដែលកំពុងតែរងចាំទស្សនានៅតម្លៃត្រាក់ទ័រមួយទឹកដែលមានគុណភាពខ្ពស់បាទហើយនៅថ្ងៃនេះគឺខ្ញុំបាននាំយកត្រាក់ទ័រមួយគ្រឿងនេះដែលមានម៉ាកស៊េរីនិងតម្លៃនៅខាងក្រោមវីដេអូបាទហើយចំពោះតម្លៃជាក់ស្ដែងរបស់វាបើសិនជាបងប្អូនបានឃើញនៅលើអេក្រង់ឬក៏នៅលើការរៀបរាប់សូមបងប្អូនចូលទៅកាន់ description នៅខាងក្រោមវីដេអូឬក៏បងប្អូនចូលទៅស្វែងរកនៅក្នុង comment ផងដែរបាទបាទហើយចំពោះ tractor នីមួយៗដែលនៅក្នុង channel របស់ខ្ញុំបាទគឺសុទ្ធសឹងតែជាប្រភេទ tractor ដែលមានគុណភាពខ្ពស់និងតម្លៃធូរថ្លៃជាងគេផងដែរបាទគឺធូរថ្លៃជាងទីផ្សារនៅក្នុងប្រទេសកម្ពុជារបស់យើងបាទហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅលើត្រាក់ទ័រនេះក៏សូមជួយបងប្អូនយើងតាក់ទងទៅកាន់ម្ចាស់ត្រាក់ទ័រផ្ទាល់ដែលជាម្ចាស់ហាងលក់ផ្ទាល់ហ្នឹងគឺមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទបាទហើយបើសិនជាបងប្អូនយើងមិនបានឃើញលេខទូរស័ព្ទទេបានន័យថាត្រាក់ទ័រនេះត្រូវម្ចាស់គាត់លក់បាត់ហើយដូច្នេះសូមបងប្អូន comment ឬក៏តាក់ទងមកខ្ញុំតាមរយៈ Facebook page ដែលនៅពេលបញ្ចប់វីដេអូហ្នឹងវានឹងលោតឡើងឲ្យបងប្អូនឃើញបាទហើយជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនៅ Channel លក់ត្រាក់ទ័ររបស់ខ្ញុំបាទនិងជាពិសេសសម្រាប់បងប្អូនដែលជាអ្នកថ្មីដែលមិនទាន់បានចុច Subscribe សូមបងប្អូនចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូត្រាក់ទ័រថ្មីថ្មីក៏ដូចជាប្លែកប្លែកផងដែរបាទបន្តទៀតបាទសូមអរគុណច្រើនសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ